Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin. Nabiyyina Muhammad wa ala alihi wa sahbihi ajma'in. Rabbi syrah li sadri wa yassir li amri. Wahlul uqdatan min lisani yafqahu qawli. Assalamualaikum warahmatullahi wabarakatuh. Jeng kani jeng batta miri rabah jeng. Tato nengka an sifar mulkan kering leko jumlu rabah jeng. Jeng selaman jeng man lek lang ampi potang. Da bajak tha bajak ampi koka timuay. Tha sifat rabah Allah subhanahu wa ta'ala. Men doj tenang awai da jia sifat rabah makhluk te. Jeng jeng man bajak da tha. Jeng pak de sahat tha sifat rabah Allah men doj. បន្ទាប់ពីយើងទទួលស្គាល់ថាអល់ឡោះមានសិ្វាតហើយសិនតាមអ្វីដែលបញ្ជាក់នៅក្នុងផតាំងចឹងនៅក្នុងកូរ៉ាននិងនៅក្នុងនៅក្នុងសុន្នាប្រសិនបើយើងមិនតន់ទទួលស្គាល់ផងហើយយើងបដិសេធថាមិនដូចគឺហាក់បីដូចជាមិនមានន័យអ្វីទាំងអស់ហាក់បីដូចជាមិនមានន័យអ្វីទាំងអស់អញ្ចឹងអល់ឡោះស៊ុបហានវតាអាឡាបញ្ជាក់ថាយើងត្រូវទទួលស្គាល់ថាគាត់មានសិ្វាតឬមានសិ្វាតឃើញ ហើយបន្ទាប់ពីយើងទទួលស្គាល់ថាគាត់លឺគាត់ឃើញហើយយើងត្រូវបដិសេធថាការលឺនិងការឃើញរបស់អល់ឡោះជាម្ចាស់មិនដូចជាមួយនឹងការលឺការឃើញរបស់នោណាម្នាក់ក្នុងចំណោមមក្លុករបស់ទ្រង់ឡើយអញ្ចឹងអ្វីដែលយើងនិយាយតទៅនឹងសិ្វាតលឺតទៅនឹងសិ្វាតឃើញនេះគឺយើងត្រូវនិយាយដូចគ្នាចំពោះបញ្ហាតទៅនឹងសិ្វាតផ្សេងទៀតចំពោះបញ្ហាតទៅនឹងសិ្វាតផ្សេងទៀតឧទាហរណ៍សិ្វាត លឺឃើញសិ្វាតដឹងនឹងសិ្វាតផ្សេងផ្សេងទៀត ដូចជាសិ្វាត Allah នៅលើ Arash សិ្វាត Allah នៅលើ Arash គឺយើងទទួលស្គាល់ថា Allah បានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរ Al-Quran នប៊ី ស.អ.ស.ម បានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរ នៅក្នុង Sunnah ថា Allah ជាម្ចាស់គឺនៅលើ Arash Allah ជាម្ចាស់គង់នៅលើ Arash ហើយបន្ទាប់ពីយើងទទួលស្គាល់ថា Allah នៅលើ Arash ហើយយើងបដិសេធថាការនៅលើ Arash របស់ Allah ជាម្ចាស់មិនដូច ទៅនឹងការនៅលើការនៅលើនៃបណ្ដាមក្លោកនោះទេអញ្ចឹងប្រសិនបើយើងអត់តន់ទទួលស្គាល់ថាអល់ឡោះនៅលើផងរឿងអីដែលយើងអាចបដិសេធថាការនៅលើនោះមិនដូចទៅនឹងមក្លោកមិនដូចទៅនឹងមក្លោកអញ្ចឹងអានកលការរបស់យើងនោះគឺមិនមានន័យទេប្រសិនបើយើងមិនតន់ទទួលស្គាល់សិ្វាតរបស់អល់ឡោះអញ្ចឹងយើងប្រើរូបមន្តនេះតែមួយក្នុងគ្រប់សិ្វាតទាំងអស់ដូចជាសិ្វាត ដែលអល់ឡោះប្រាប់ថាទ្រង់មានអីសពគ្រប់បែបយ៉ាងចឹងទៅដូចអ្វីដែលមានបញ្ជាក់នៅក្នុងគម្ពីរគម្ពីរអល់កូរ៉ានយុបនិតមើលបន្ទូររបស់អល់ឡោះស៊ុបហានតាអាឡាមួយដែលអល់ឡោះបានមានបន្ទូលថាកតសមីអល់ឡោះកូលលាទីទូជាឌីលូកាហ្វីហ្សោជីហាវតាស្តាគីអ៊ីឡឡោះវ៉ឡោះយស្មាអ៊ូវតាហាវ៉ឡោះយស្មាអ៊ូតាហាវរកូមា អ៊ីនណឡោះហាសមីអ៊ុមបាស៊ីរមានន័យថាពិតណាស់អល់ឡោះបានលើសម្ដីរបស់ស្ត្រីដែលបានជជែកជាមួយអ្នកក្នុងរឿងស្វាមីរបស់នាងហើយនាងបានត្អូញត្អែប្តឹងទៅអល់ឡោះហើយអល់ឡោះបានលើនៅការសន្ទនារបស់អ្នកទាំងពីរពិតណាស់អល់ឡោះមហាលើមហាឃើញអ៊ីម៉ាមអ៊ីបនុកាស៊ីររ៉ាហីមអល់ឡោះក៏បានបញ្យល់បកស្រាយយ៉ាងខាងលើដោយលើកយកហាឌីសមួយដែលរៀបការដោយអ៊ីម៉ាមអាហ្មាត់នៅក្នុងគីតាបមុស្នាត់ របស់គាត់អំពីអាយឆារ៉ាឌីយ៉ាឡោះអាន់ហានាងបាននិយាយថាអល់ហាំឌុលីលឡាហ៍អល់ឡោះវ៉ាស៊ីអាសម្អ៊ូហ៊ុលអស្វាតលាកតជាអ៍ទិលមូជាឌីឡាទូអ៊ីឡានប៊ីសល់ឡោះអាឡៃហ៊ីវ៉ាសាឡាំទូកាលីមហ៊ូវ៉ាអានាហ្វីណាហៃយ៉ាទិលបៃតម៉ាអស្មាអ៊ូហ្វាអានហ្សាឡ់ឡោះអ៊ាស់ហ្សាវយ៉ាកតសមីអល់ឡោះកូលលាទីទូជាឌីលូកាហ្វីហ្សោជីហា មានន័យថាការសរសើរទាំងឡាយសម្រាប់អល់ឡោះដែលការលឺរបស់ទ្រង់ទូលាយសពគ្រប់សម្លេងទាំងឡាយមានស្ត្រីឆ្លុះប្រកែកគ្នាម្នាក់បានមកជួបនិយាយជាមួយនបីសុលឡាហ៍សាំក្នុងខណៈខ្ញុំនៅជ្រុងម្ខាងនៃផ្ទះដោយខ្ញុំមិនបានលឺអ្វីច្បាស់អល់ឡោះបានបញ្ចុះអាយ៉ាត់មួយថាគាត់សាមីអល់ឡោះកូលលាទីទូជាឌីលូកាហ្វីហ្សោជីហាបានន័យថាពិតប្រាកដណាស់អល់ឡោះបានលឺសម្ដីរបស់ស្ត្រីដែលបានជជែកជាមួយអ្នក ក្នុងរឿងស្វាមីរបស់នាងរហូតដល់ចប់អាយ៉ាត់អញ្ចឹងនៅក្នុងអាយ៉ាត់នេះបានន័យថា
ស្ត្រីម្នាក់ដែលនិយាយជាមួយនឹងណាប៊ីនិយាយតិចតិចដល់សម្លេងតិចដល់ស៊ីធីអៃឆាដែលនៅជុំមកខាងទៀតមិនបានឮថាគាត់និយាយអ្វីទេឬក៏ឮដឹងតែសម្លេងប៉ុន្តែមិនយល់ថាគាត់និយាយអំពីរឿងអីប៉ុន្តែអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានថាពិតប្រាកដណាស់គាត់បានឮច្បាស់ហើយពីអ្វីដែលស្ត្រីនឹងមកនិយាយជាមួយអ្នកអោមូហាម៉ាត់ អញ្ចឹងត្រង់ត្រង់ត្រង់អាយ៉ាត់នេះបញ្ជាក់ថាការលឺរបស់យើងគឺមិនដូចទៅនឹងការលឺរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡានោះទេនេះគ្រាន់តែជាឧទាហរណ៍មួយសម្រាប់បញ្ជាក់ថាសិ្វាតរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាមិនមានចំណុចណាមួយដែលអាចដូចទៅនឹងសិ្វាតរបស់មក្លូករបស់ទ្រង់ឡើយនៅក្នុងចំណងផតាងនោះដែរគឺអល់ឡោះជាម្ចាស់បានមានបន្ទូលថាហ្វាឡាតដរីហ្វាឡាតដរីប៊ូលិលឡាហិលអាំសាល សូរ៉ាតុន-នាហ្លីអាយ៉ាទី71មានន័យថាចូលអ្នកកុំយកអ្វីមួយប្រដូចនឹងអល់ឡោះបានន័យថាអល់ឡោះជាម្ចាស់បានហាមឃាត់ដាច់ខាតយកអ្វីមួយទៅប្រដូចទៅនឹងអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានន័យថានៅពេលដែលយើងទទួលស្គាល់ជឿតាមអ្វីដែលអល់ឡោះប្រាប់តទៅនឹងស៊ីហ្វាតគឺយើងមិនត្រូវប្រៀបប្រដូចទៅនឹងអ្វីមួយដែលជាមក្លូករបស់ទ្រង់នោះឡើយ อิหม่ามอัตตะบะรีรอฮิมะฮุลลอฮ์បាននិយាយបកស្រាយយ៉ាងខាងលើនៅក្នុងគីតាបតាវសៀររបស់គាត់ថាចូលពួកអ្នកកំព្រៀបធៀបអល់ឡោះដោយទៅនឹងអ្វីមួយហើយក៏កំព្រៀបធៀបទ្រង់ស្រដៀងទៅនឹងអ្វីមួយពិតណាស់អល់ឡោះគ្មានអ្វីដោយទ្រង់នឹងស្រដៀងទ្រង់ឡើយអញ្ចឹងអ៊ីម៉ាមអត្តបរិយក៏បានបកស្រាយថានៅក្នុងអាយ៉ាត់នេះកំប្រាប់ថាកំអោយយើងប្រៀបធៀបថាមានអ្វីមួយដូចទៅនឹងអល់ឡោះ ឬក៏ប្រៀបធៀបថាមានអ្វីមួយដូចទៅនឹងស្រដៀងទៅនឹងអល់ឡោះអញ្ចឹងការដូចនឹងក៏នឹងស្រដៀងនេះគឺมันអាចមានអ្វីមួយអាចស្រដៀងឬក៏ដូចជាមួយនឹងអល់ឡោះសុបហានាហូវ៉ាតាអាឡាអល់ឡោះបានមានបន្ទូលដែរថាហើយតាអាឡាមូលាហូសាមីយ៉ាសូរ៉ាតុម៉ារីយ៉ាមអាយ៉ាទី53មានន័យថាតើអ្នកធ្លាប់ដឹងដែរឬទេថាមានអ្វីដូចទ្រង់អញ្ចឹងអាយ៉ាទនេះ អល់ឡោះស្មាតារាសួរជាលក្ខណៈសំណួរក៏បតែគឺក្នុងន័យបដិសេធក្នុងន័យបដិសេធថាម៉េចក៏សួរថាតើមានអ្វីដូចត្រង់ឬទេជួយចម្លើយរបស់វាគឺគ្មាននោះទេគឺមិនមានអ្វីមួយដែលអាចប្រដូចជាមួយនឹងអល់ឡោះជាម្ចាស់បានឡើយអ៊ីបនុអាប់បាសរ៉ាឌីអល់ឡោះអានហូម៉ាបាននិយាយនៅក្នុងការបកស្រាយអាយ៉ាត់នេះថាហើតាឡាមូលរ៉ាប៊ីម៉ាសាឡានអូស៊ូប៊ីហានមានន័យថាតើអ្នកធ្លាប់ដឹងថាមានអ្វីដូចឬក៏ស្រដៀងនឹងម្ចាស់ ឬទេបានន័យថាពិតជាគ្មានទេដូចក៏គ្មានអាស្រដៀងនឹងក៏គ្មានក្នុងចំណងផតាណូដាគឺបន្ទូលរបស់អល់ឡោះដែលមានសេចក្តីថាវ៉ាលាមយ៉ាគុលឡាហូគូហ្វវ៉ាន់អាហាត់ហើយគ្មាននរណាម្នាក់ជាដៃគូសម្រាប់ទ្រង់ឡើយមាននរណាម្នាក់ជាដៃគូសម្រាប់ទ្រង់ឡើយនេះគឺជាស្រះអ៊ីខ្លាសដែលយើងបានទន្ទឹងចាំបានទន្ទឹងចាំទាំងអស់គ្នាទន្ទឹងដែលយើងធ្លាប់ទន្ទឹងចាំទាំងអស់គ្នា ចឹងអ៊ីម៉ាមអត-តាបារីរ៉ាហ៊ីម៉ាហ៊ុលឡោះបាននិយាយនៅក្នុងនៃពន្យល់អាយ៉ាត់ស្រះអ៊ីខ្លាសមិនថាគ្មានឡើយសម្រាប់ទ្រង់អ្នកដូចឬក៏ស្មើហើយគ្មានអ្វីមួយដូចនឹងទ្រង់ឡើយបានន័យថាគ្មានអត់មានអ្វីដែលអាចដូចជាមួយនឹងអល់ឡោះជាម្ចាស់ឬក៏ស្មើជាមួយនឹងអល់ឡោះជាម្ចាស់អញ្ចឹងអល់ឡោះមិនដូចមិនស្មើហើយក៏ អល់ឡោះមិនដូចទៅនឹងអ្វីមួយអ្វីមួយក៏មិនដូចទៅជាមួយនឹងអល់ឡោះសុបហានាហូវ៉ាតាអាឡានោះទេនេះគឺជាការបញ្យល់របស់អ៊ីម៉ាមអត-តាបារីក៏ពន្យល់ថាគ្មានឡើយសម្រាប់ទ្រង់អ្នកដូចឬអ្នកស្មើហើយក៏គ្មានអ្វីដូចនឹងទ្រង់ឡើយអញ្ចឹងអត់មានអ្នកស្មើមានអ្នកដូចជាមួយនឹងអល់ឡោះសុបហានាហូវ៉ាតាអាឡានោះទេនេះគឺជាអាយ៉ាត់កូរ៉ានមួយចំនួនដែលជាភស្តុតាងបញ្ជាក់ទៅលើគោលការណ៍ទី 1 ដែលបញ្ជាក់ថាយើងទទួលស្គាល់នៅសិ្វាតរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាប៉ុន្តែទន្ទឹមនឹងការទទួលស្គាល់នេះយើងក៏ដឹងថាគ្មានអ្វីមួយអាចប្រដូចទៅនឹងអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឬក៏ស្រដៀងទៅនឹងអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាចឹងហើយបានជាយើងនិយាយថាអល់ឡោះសិ្វាតរបស់អល់ឡោះជ្រះស្អាតស្អាតស្អំស្អាតស្អំអំពីការដូចទៅនឹងអ្វីមួយក្នុងចំណោមមក្លូករបស់ទ្រង់ចឹងថ្ងៃនេះយើងស្រែក
ហើយយើងនឹងតមេរៀនរបស់យើងតទៅទៀតតទៅនឹងផតតាបញ្ជាក់ទៅលើគោលការណ៍ទី 2 គឺយើងនឹងជជែកជាមួយគ្នាបន្តទៅទៀតនៅសប្តាហ៍ក្រោយអ៊ីនសាអល់ឡោះ ហាដាវ៉ាសលឡោះអាឡានាប៊ីជីណាមូហាម៉ាត់ វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីហ៊ីអជម៉ាអ៊ីន